ធ្លាប់តែធ្វើទៀតតឹមលើកនេះមកធ្វើមន់តឹមវិធីធ្វើមន់តឹមនិងទៀតតឹមរបស់ខ្ញុំទាំងពីរលើកនេះគឺខុសគ្នាខ្ញុំធ្វើខុសពីលើកមុនព្រោះថាលើកមុនខ្ញុំធ្វើតាមបែបរោងការលើកនេះខ្ញុំធ្វើតាមបែបហាងចិនវិញម្ដងមានបងស្រីម្នាក់ក៏ទេកំងគាត់ថាម៉ាក់គាត់បានមើលវីដេអូខ្ញុំធ្វើទៀតតឹមឃើញហើយគាត់ចង់ញ៉ាំអត់បានទាបានមន់ក៏បានដែរអញ្ចឹងក៏សម្រេចចិត្តធ្វើឲ្យគាត់ហ្មងទៅតែធម្មតាខ្ញុំមានលក់ណាបងប្អូនទោះកំងក៏កំងអត់ចេញដែរហើយយើងធ្វើម្ដងមកក្បាលខាតច្រើនព្រោះថាមុខនេះត្រូវការប្រើពេលយូរគ្រឿងផ្សំក៏មានច្រើនភ្លើងអីត្រូវរងាស់វារាប់ម៉ោងត្រឹមតែផុយហើយខ្ញុំលក់ឲ្យគាត់នេះក្នុងតម្លៃមួយក្បាលត្រឹមតែ 60000 រៀលទេនិយាយទៅលក់មិនចំណេញទេណាបងប្អូនធ្វើ2ក្បាលហ្នឹងញ៉ាំខ្លួនឯងមួយផងมันវាយឹតយងគ្នាទៅវារួចខ្លួនបងប្អូនចង់ញ៉ាំមើលវីដេអូនេះពីដើមរហូតដល់ចប់ទៅហើយកុំសាព្រោះថាខ្ញុំនឹងប្រាប់លម្អិតពីចំណុចមួយតាំងពីគ្រឿងផ្សំនិងរបៀបធ្វើគ្រប់ទាំងអស់ឲ្យបងប្អូនមើលឲ្យអាចធ្វើញ៉ាំនៅផ្ទះបានរសជាតិឆ្ងាញ់ដូចញ៉ាំនៅហាងអញ្ចឹងហើយមិនចាំមកកំងខ្ញុំទេមកនឹងមិនធ្វើទេខ្ជិលណាស់ម្ហូបអីផ្សេងអាចធ្វើបានមន់តឹមទៀតតឹមនឹងមួយសុំចាញ់ហ្មងអេបកំសាន្តល្អផ្ដាច់គេបែប7បេដងឈ្នះដែនកំណត់លេងបានគ្រប់ពេលវេលាគ្រប់ទីកន្លែងជាមួយរង្វាន់ដ៏ច្រើនសន្តិបន្តព្រមមានឈ្នះម្ដងដោយ ADV ម្ដងផ្សេងមានសុទ្ធ$1000និងកំពូលរង្វាន់ជាច្រើនផ្សេងទៀតកំពុងរងចាំលោកអ្នកហើយមួយទៀតបងប្អូនដែលមកហាងផ្ទាល់ឃើញខ្ញុំធ្វើម្ហូបច្រើនមុខនៅក្នុង Facebook តែពេលមកដល់ហាងអត់មានវាច្បាស់ជាតិមានទេព្រោះថាម្ហូបដែលយើងធ្វើលក់ជាប្រចាំថ្ងៃវាផ្សេងម្ហូបដែលយើងធ្វើបង្ហោះហ្នឹងវាផ្សេងបើធ្វើដូចក្នុងវីដេអូហ្នឹងហ្មងខ្ញុំរៀបចំគ្រឿងអត់តាន់ទេហើយរយៈពេលធ្វើក៏ធ្វើអត់តាន់ដែរវាច្រើនដែរបើគាត់ទេកំងមុនពីព្រឹកឬមួយក៏ទុកមួយថ្ងៃអាចធ្វើបានខ្ញុំរៀបចំសាច់បន្លែនិយាយទៅម្ហូបពិសេសឲ្យហ្មងសម្រាប់មន់តឹមនេះយកមន់ខ្មែរមកធ្វើបានមានរសជាតិឆ្ងាញ់ដោយសារតែមន់ហ្នឹងអ្នកលក់គាត់វះគូតវាធំអញ្ចឹងខ្ញុំញ៉ាំស្លឹកតើចូលក្នុងហ្នឹងដល់ពេលដែលយើងពងវាទៅវាអត់ហួតនៅក្នុងហ្នឹងគ្រាមទេគោលម្ដងដែលយើងពងមន់នេះគឺដើម្បីឲ្យស្បែកមន់ឡើងស្រួយធម្មតាគេញាត់គ្រឿងញាត់សាច់ចូលក្នុងពោះមន់ហើយដេវាចិត្តយកទៅពងតែម្ដងតែមន់ហ្នឹងបើហៅវាធំពេកបើយើងញាត់គ្រឿងដេទៅក៏វាអត់ចិត្តដែរអញ្ចឹងយើងពងតែមន់ធ្វើមិនឲ្យស្បែកវាស្រួយជាមុនសិនយើងយកមកញាត់គ្រឿងតាមក្រោយខ្មែរយើងបែងចែកវាជាពីរមួយទុកដាក់ញាត់ធ្វើស្នូលមួយទៀតទុកឆាដាក់ស្រោចពីលើទុកញាត់ក្នុងមន់នេះយើងហាន់វាស្ដើងចំណែកទុកឆាយើងហាន់វាធំៗទៅជាកណ្ដោដូចគ្នាបងប្អូនហាន់ស្ដើងហាន់ធំដូចគ្នាហើយបែងចែកវាជាពីរដូចគ្នាអញ្ចឹងរវាងមន់តឹមនិងទាតឹមរសជាតិខុសគ្នាយើងធ្វើទារសជាតិឆ្ងាញ់ជាងប៉ុន្តែយើងចំណាយពេលយូរណាស់ក្នុងការចំហុយវាខ្ញុំធ្វើមុនចំហុយឡើង8 9ម៉ោងត្រឹមតែផុយបើមន់វិញចំហុយតែ2ម៉ោងឲ្យបានញ៉ាំហើយសម្រាប់រសជាតិវិញខ្ញុំជឿថាតាមការចូលចិត្តទេសម្រាប់អ្នកចិត្តមន់ប្រកាសជាឆ្ងាញ់ហើយបើអ្នកចូលចិត្តទាប្រកាសជាឆ្ងាញ់ហើយសម្រាប់នេះយើងចិត្តកាឡាវារៀងស្អាតចឹងហើយហាន់វារៀងប្រទេសក្រាស់ៗមួយថាសនេះគឺយើងទុកសម្រាប់ស្រោចពីលើមន់ចំណែកឯមួយថាសនេះវិញគឺទុកដាក់ញាត់ធ្វើស្នូលមន់អញ្ចឹងយើងហាន់វាទូចៗស្ដើងៗចឹងខ្លាញ់ដាក់អំពងខ្ញុំប្រើឲ្យច្រើនណាបើមិនដាក់ច្រើនទេអំពងទៅវាឡើងស្រួយស្បែកទេហើយមន់របស់យើងអត់ប្រឡាក់គ្រឿងទេយើងដាក់អំពងទៅទាំងសាបចឹងណាបានវាស្រួយស្បែកល្អស្បែកមន់កាន់តែស្រួយពេលដែលយើងយកទៅចំហុយកាន់តែឆ្ងាញ់អំពងនេះមិនឲ្យវាឆ្អិនសាច់ក៏បានដែរធ្វើមិនឲ្យតែវាស្រួយចឹងទៅបងប្អូនហើយសាច់ជ្រូកយើងយកសាច់សុទ្ធមកធ្វើហាន់វាជាប្រទេសស្ដើងៗហើយកន់វាទាំងទូចៗតិចទៅហាន់វាចឹងហើយយើងយកវាទៅលាងទឹក5 6ទឹកដើម្បីឲ្យអស់ក្លិនឆ្អាបអស់ឈាមក្នុងនឹងលាងស្អាតពូតវាស្ងួតពេលដែលយើងយកទៅធ្វើស្នូលវាអត់មានក្លិនឆ្អាបជ្រូកទេហើយពេលលាយគ្រឿងទៅវាស្អិតល្មួតក្នុងសាច់មាន់នឹងញ៉ាំទៅដូចប្រហិតចឹងណាតែច្រាំវាម៉ត់មហាសានម៉ត់មកហើយសម្រាប់បកាយកបកាណាស្រស់ៗដំវាឲ្យទក់បែកចឹងទៅបន្តមកទៀតយើងកាត់វាជា3 4កង់រៀងប្រវែងមួយថ្នាក់ដៃមួយថ្នាក់ដៃណាបងប្អូនបកានេះចង់ច្រាំជាមួយជ្រូកនឹងហ្មងក៏បានដែរប៉ុន្តែបើសិនយើងដំវាហើយកាត់វាអញ្ចឹងពេលដែលចំហុយឆ្អិនទៅច្រប់ឆ្ងាញ់ជាងបកាមិញមុននឹងយកមកដំក៏យើងបានលាងទឹក4 5ទឹកឲ្យវាសថ្លាចឹងដែរវាអស់ក្លិនហើយសាច់វាស្រួយឆ្ងាញ់ពេលដែលយើងចំហុយហើយមាន់បើយកអត់ឆ្អិនល្អទេប៉ុន្តែវាស្រួយស្បែកសក់អស់ហើយចឹងយើងក៏ស្រង់វាដាក់មកកណ្ដុបសិនមុខហ្នឹងគ្រឿងផ្សំវាច្រើនហើយយើងពិបាកធ្វើតិចមែនប៉ុន្តែរសជាតិទៅពេលដែលយើងធ្វើហើយគឺឆ្ងាញ់ជាទីកប់ចិត្តហ្មងបងប្អូនឆ្ងាញ់មែនតើយូរធ្វើញ៉ាំម្ដងក៏ល្អដែរយើងដូរបរិយាកាសដូររសជាតិម្ហូបខ្លះហើយបន្តមកទៀតយើងក៏មកដំខ្ទឹមសខ្ទឹមក្រហមនេះក៏ច្រាំចូលគ្នាឲ្យម៉ត់ៗមកខ្ទឹមសដាក់ចំនួនល្មមខ្ទឹមក្រហមដាក់ចំនួនល្មមដូចគ្នាស្លឹកខ្ទឹមយើងយកតែផ្នែកគល់ទេហាន់វាស្ដើងជីវ៉ាន់ស៊ុយម្ដងធំហាន់វាស្ដើងសាច់ជ្រូកនិងបកាដំមិញហ្នឹងយើងដាក់ចូលក្នុងចានតែមួយម៉ោងសាច់កំប៉ុងទៅជាកដោបសាច់ខ្មៅហាន់ស្ដើងដាក់ចូលទាំងអស់មកជាមួយនឹងគ្រាប់សណ្តែកហូឡង់តាទាំងមូលដាក់ទៅដែរហើយខ្ទឹមសខ្ទឹមក្រហមមកដាក់ទួយគល់ខ្ទឹមនិងគល់ជីវ៉ាន់ស៊ុយហាន់ស្ដើងហើយថែមអំបិលមួយចុងស្លាបព្រាបាយ2ដងស្ករសកន្លះស្លាបព្រាបាយម្សៅស៊ុបមាន់កន្លះស្លាបព្រាបាយប្រេងខ្យង1ស្លាបព្រាបាយទឹកស៊ីអ៊ីវ1ស្លាបព្រាបាយកន្លះជាចុងក្រោយយើងបន្ថែមប្រេងល្ងកន្លះស្លាបព្រាបាយច្របល់គ្រឿងក្រៅទាំងអស់ហ្នឹងឲ្យសព្វចូលគ្នាសម្រាប់ម្ហូបចិនគឺយើងអត់ដាក់ទឹកត្រីទេណាបងប្អូនស្នូលនេះគឺយកប្រឡាក់វាយកមកជាតិឆ្ងាញ់ប្រយោមើលតែវាសព្វចូលគ្នាហើយយើងថែមម្រេច1ស្លាបព្រាកាហ្វេទៀតមកបោកវាឲ្យវាស្អិតជាប់គ្នាកាន់តែខ្លាំងគ្រឿងក្រៅយើងរៀបរាប់មុនហ្នឹងខ្វះមួយណាក៏បានដែរបងប្អូនត្រូវដាក់គ្រប់មុខចឹងណាបងប្អូនញ៉ាំប៊ីចេងអាចថែមបានតាមការចូលចិត្តបន្ទាប់មកយើងក៏ញាត់គ្រឿងទាំងអស់ហ្នឹងចូលក្នុងពោះមាន់ហ្នឹងឲ្យពេញបឹបហៀមកនិយាយទៅធ្វើប៉ុណ្ណឹងគឺសល់សាច់ដាក់អត់ទេនិយាយទៅញាត់មួយណែនឡើងហៀប្រយោកុំឲ្យខាត់ទេយើងយកមាន់ហ្នឹងទៅដាក់ចំហុយចោលសិនទៅឡើងសឹងនេះបងប្អូនចាក់ទឹកឲ្យពេញប្រយោមកព្រោះថាយើងងាស់មានផ្លេតទេងាស់យ៉ាងអន់ណាក៏1ម៉ោងកន្លះទៅ2ម៉ោងដែរបន្តមកទៀតយើងក៏មកឆាបន្លែទុកស្រោចលើមាន់យើងមានខ្ទឹមសខ្ទឹមក្រហមដាក់ខ្លាញ់អីហ្នឹងទៅពងវាឲ្យឡើងឈ្ងុយខ្លាំងមកតែមិនចាំដល់ថ្នាក់ឲ្យឡើងពងកន្លះទៅណាហើយយើងថែមប្រេងខ្យង2ស្លាបព្រាបាយស្ករស1ស្លាបព្រាបាយម្សៅស៊ុបមាន់កន្លះស្លាបព្រាបាយទឹកស៊ីអ៊ីវ2ស្លាបព្រាបាយស្នូលមិននៅសល់ច្រើនដែរចឹងដាក់ឆាជាមួយគ្នាមកហើយថែមបន្លែមានការ៉ុតផ្សិតខ្មៅផ្សិតកំប៉ុងគ្រាប់សណ្តែកហូឡង់តាហើយទៅជាកដោយើងបានហាន់រៀងធំៗនឹងយកមកឆាច្របល់ចូលគ្នាហើយយើងចាក់ទឹកផ្សិតខ្មៅដែលយើងបានត្រាំមុនហ្នឹងចូលមកកន្លះចានហ្នឹងទៅឆាវាឲ្យវាឡើងឈ្ងុយសិនទៅណាផ្សិតខ្មៅនេះយើងបានស្ងោរវាចោលម្ដ
ដងហើយហើយយើងទឹកវាមកទឹកពីទឹកទៀតហើយបាទខ្ញុំយកវាមកត្រាំចោលម្ដងទៀតធ្វើវាស្អាតចឹងទៅព្រោះថាទឹកត្រាំសិតខ្មែរយើងត្រូវយកវាមកឆាតថែមម្រេច1ស្លាបព្រាកាហ្វេនិងប្រេងល្ង3ស្លាបព្រាកាហ្វេគ្រឿងពីរមុខនេះដាក់ឲ្យបិទភ្លើងយកហ្មងបងប្អូនអត់បាក់ភ្លើងចោលទៀតទេតែប៉ុណ្ណឹងជាការស្រេចអ្នកស្នូលរបស់យើងថាក្លិនឈ្ងុយអស់ទៅហើយសម្រាប់រសជាតិយើងដាក់ក្នុងស្នូលនេះរសជាតិវាមកដិតបដាព្រោះថាយើងយកទឹកឆាហ្នឹងមកអប់ជាមួយនឹងសាច់មាន់របស់យើងឲ្យមានជាតិបងប្អូនអាចប្រើជាចានត្រឡប់ក៏បានឬមួយក៏ចានដៃក៏បានដែរសំណុកយើងដាក់ស្នូលហើយដាក់ទឹកហ្នឹងទៅវាអប់ជាមួយមាន់ឆាប់ចូលជាតិល្អស្រោចទឹកឆាហ្នឹងអស់ហើយបិទគម្របទុកចោល1ម៉ោង2ម៉ោង3ម៉ោងចឹងទៅអ្នកបើកមកមាន់របស់យើងគឺថាផុយល្អមែនតើក្លិនហ្នឹងគឺថាឈ្ងុយឈ្ងុយប៉ុន្តែចន្លោះពេលហ្នឹងបើសិនជាបងប្អូនដាក់ជីវ៉ាន់ស៊ុយចូលក្នុងហ្នឹងឲ្យហើយក៏បានដែរអានោះរត់តែឈ្ងុយទៀតហើយតែខ្ញុំធ្វើថតចឹងបើសិនខ្ញុំដាក់ជីវ៉ាន់ស៊ុយទៅឲ្យហើយវាស្លោកស្លឹកស្អាតទេចឹងមានតែធ្វើមិនឲ្យឃើញស្អាតសិនណាមាន់របស់យើងគឺថាផុយខ្លាំងមែនតើទៅចាប់ប្រហែលហ្នឹងលហែកដៃលហែកជើងអស់ហើយចំហុយវាឲ្យយូរឡើងផុយសាច់ផុយឆ្អឹងចឹងហ្មងបងប្អូនមិនជាតិល្អនេះដុសទឹកចេញមកនិយាយថាអូយឡងតំណមែនតើហើយទឹកនឹងជាតិឆ្ងាញ់ណាឆាមិនឆារសជាតិដិតទៅពេលរសជាតិដិតហ្នឹងវាជ្រាបចូលក្នុងមាន់ហើយចំហាយទឹកនឹងជាតិមាន់ហ្នឹងក៏វាចេញមកក្រៅវិញទៅវាផ្សំគ្នាវាទៅជាប្រៃឡំនឹងជាតិបដ ாய் ហើយរោជីវ៉ាន់ស៊ុយចឹងហើយហែកមាន់ម្ដុំចេញមកបងឃើញអត់ផុយមែនតើមកលេះឆ្អឹងអីអស់ហើយចំហុយតតែផុយអញ្ចឹងមិនឆ្ងាញ់ណាហើយមួយទៀតបើសិនជាបងប្អូនធ្វើស្នូលញាត់មាន់ទៅមកគ្រប់មិនបាច់ចាំដាក់សាច់ឆាទៀតក៏បានដែរយើងឆាតែបន្លែហ្នឹងដាក់គ្រឿងឲ្យតែជាតិទៅបានហើយពោះមាន់នេះយើងហែកចេញមកស្នូលរបស់វាឡងខាំចុះគ្នាល្អមែនតើទាំងក្លិនទាំងអីគឺថាឡើងឈ្ងុយប្រហែលស្រោចទឹកឆានឹងចូលតិចទៅអូយតំណមែនតើមានផ្សិតមានបន្លែមានសណ្តែកហុលន្តាវាចេញជាតិមកផ្សំជាមួយនឹងមាន់ស្រែរបស់យើងទៀតទៅឡងជាតិ